សំឡេងព្រះត្រៃបិដកខ្មែរទពលេខ31វិមានវត្ថុស្មេងបកធម្មស័កបៃតវកេសសត្តរៈសម្ងបេសការយៈមានាំងថាណាំងមមៈកម្មវិបាកសំភវងតត្រោបបញ្ញាបរិមច្ឆរាអ៊ីមាសតាំងសហសានិសកេនកម្មនីតវងសេអៃឈូបកតាយៈសះសេណៃអោភិសយ៉ាងតថសេបពតិវតាសះសៃអធិគយហយថាវិរោចតេអ្នកខត្តរាជារវៈតារកាកេណងតថេវៈតវងអច្ឆរាសង្កេណងអ៊ីមាំងតាតលលមៀននីយៈសសាវិរោចសេកោតោនុកអាកម្មៈមនោមៈទេសនេឧបបណ្ណាតវងភវណាំងមៈមាំងអ៊ីទាំងលេជុង1 5មាំងវៈទេវិតិតសាសហន្តកាសាពេអ្នកតបាមៈសេទេសនេអ្នកតន្តេខានយមេតាំងសកៈអនុបុជ្ឆសេមៈមាំងកោតោចុតាអ៊ីធៈអាកតាតវងលយង2ពីរិនសីនិមៈបរដ្ឋេកាសេណងតថៈបរេអហោសង្ឃបេសការិកាលយង3 1មៈចុច1អ៊ីមាំងខានលយង2មៈចុច1អកេចតេតវៈខានលេខយោង3អោចុច1មៈចុច1កេសការិកាខណ្ឌតពលេខ31វិមានវត្ថុបៃថវៈទី1បេសការិយវិមានទី17ឋានរបស់យើងកើតឡើងព្រមដោយអំណាចផលនៃកម្មពួកស្ត្រីអប្សរពីកាលមុនដែលកើតក្នុងវិមាននោះចំនួន100000នាក់នាងជាអ្នកមានយុសកើតឡើងដោយកម្មជារបស់ខ្លួននាងជាពពទេវតាញាងរស្មីឲ្យភ្លឺតាំងនៅដោយព្រះច័ន្ទជាស្ដេចនៃផ្កាយរមែងរងរឿងគ្របសង្កត់ពួកផ្កាយនាងថ្កើងរងរឿងដោយយុសជាងពួកនៃស្ត្រីអប្សរនេះយ៉ាងនោះដែរមនាលនាងមានរូបគួរមើលមិនថោកថយនាងមកពីភពណាណោបានមកកើតក្នុងភពរបស់យើងនេះពួកទេវតានៅឋានត្រៃត្រឹងទាំងអស់ព្រមទាំងព្រះអិនមិនឆ្អែតស្កប់ស្កល់ដោយការមើលរូបនាងដូចជាពួកទេវតានៅក្នុងឋានត្រៃត្រឹងព្រមទាំងព្រះអិនមិនឆ្អែតស្កប់ស្កល់ដោយការឃើញនៅព្រមដូច្នោះដែរខានទេវធីតាតបថាបពុតសកៈព្រះអង្គទ្រង់សួរប្រស្នានេះនឹងខ្ញុំព្រះអង្គថានាងឆ្យត់មកអំពីភពណាបានមកកើតក្នុងទីនេះខ្ញុំឈ្មោះពេសកការិកាកើតក្នុងបរិយឈ្មោះពីរិនសីរបស់អ្នកដែនកាសីនោះតពលេខ32សតន្តបិដកេខតកនិកាយសៈវិមានវត្ថុចតថោភិគោពុទ្ធេចធម្មេចបសੰនមីសណាសង្ឃេចអេកន្តិកតាលេយង1អសង្ឃសយាអខណ្ឌសិក្ខាបទីអគ្គតបបផលាសម្ពុទ្ធិធម្មេនិយតាអនាមយតេខានតន្ទ្យាភិនន្ទាមសេស្វាកតញ្ចតេធម្មេនិចត្វងយៈសសាវិរោចសេពុទ្ធហេចធម្មេចបសੰនមាណសេសង្ឃហេនិចអេកន្តិកតេ
អសង្ឃសយេអខណ្ឌសិក្ខាបទេអកតបផលេសម្ពោធិធម្មេនិយតេអនាមយេតេខណ្ឌបេសការិយមាននាងលយងពីសត្តរសម្យ៉ាងខណ្ឌឧទាននាងបញ្ចបៃថាតយោនិវិតបតិបាតិលៈតក្ខេណាទ្វេបតៃទ្វេសុនិសាអត្តរាសិរិមាបេសការិការិយង3វគ្គោតេនបវជតៃតេខណ្ឌអដ្ឋៃវិបៀនេវគ្គោបឋមោខណ្ឌរយង1អេកន្តកតាតេបេបាថោខណ្ឌរយង2អោចុច1កេសការិយៈខណ្ឌមគ្គចុច1កេសការិវិបៀនងខណ្ឌលេខយោង3អោចុច1មគ្គចុច1កេសការិកាខណ្ឌបន្ទាត់អដ្ឋកថាមានបាលីប៉ុណ្ណេះតពលេខ32សតន្ត3ដកខតកនិកាយវិមាននវធោជាអ្នកមានចិត្តជ្រះថ្លាក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជឿសុបមិនមានសេចក្តីសង្ស័យមានសិក្ខាបទមិនបានដាច់សម្រាប់នៅផលទៀងក្នុងធម៌ជាគ្រឿងត្រាស់ដឹងមិនមានសេចក្តីទុកខានសកទេវរាជត្រាស់ថាមនាលនាងមានចិត្តជ្រះថ្លាក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជឿសុបមិនមានសេចក្តីសង្ស័យមានសិក្ខាបទមិនបានដាច់បានសម្រាប់នៅផលទៀងក្នុងធម៌ជាគ្រឿងត្រាស់ដឹងមិនមានសេចក្តីទុកយើងត្រេកអរនៅសម្បត្តិរបស់នាងផងនៅដំណើរមកដោយប្រពៃរបស់នាងផងនាងរុងរឿងដោយធម៌គឺបញ្ញាសម្បត្តិផងដោយយុះគឺទិព្វសម្បត្តិផងខណ្ឌចប់បេសការយៈវិមានទី17ខណ្ឌសូមអនុមោទនាឧទាននៃបេថវៈនោះគឺនិយាយអំពីបេថវិមាន5នាវាវិមាន3បតិបវិមាន1តិលៈតខេណវិមាន1បតបតតាវិមាន2សុនិសាវិមាន2អុត្តរាវិមាន1សេរីវិមាន1បេសការិយៈវិមាន1លោកហៅថាវៈដូច្នេះឯងខណ្ឌចប់វគ្គទី1ក្នុងអដ្ឋ័យវិមានខណ្ឌសូមអនុមោទនាតពលេខ33ទុតិយោចតលតាវគោខ្សែរឿងទី18បឋមង្គទាសីវិមានញ្ញអបិសកោវៈទេវន្តោរមេចតលតាវេណេសមន្តាអនុបរិយាសេនិរឹងកណបរខេតាអោភិសេនតៃតិសាសពាអោសក្ធិវិយតារកាកេណតេតាតិសោវណ្ណោកេណតេអិទ្ធមិច្ឆតេឧបច្ចន្តេចតោភោគាយេកេធិមណសោបយាបច្ឆាមិតាំងទេវិមហានុភាវេមនុស្សភូតាកិមកាសេបញ្ញាំងកេណាសេអេវញ្ជលិតានុភាវេវណ្ណោចតេសប្បតិសាបភិសតិតេខានសាទេវតាអតមនាមោគលានេនបច្ឆេតាបញ្ហាពុទ្ធាវិយាកាសេយសកម្មសេទាំងផលាំងអហង្មនុស្សេសុមនុស្សភូតាទាសីអហោសੰបរបេសយាកុលេឧបាសិកាចក្ខមតោគូតមសៈយសាសេណោតាសាមេនិកមោអានសេសាសនេតាសៈតាទីណោតពលេខ33ចិត្តលតាវៈទី2ខ្សែរឿងទី18ក្នុងបេដកខ្សែទី55ទាសីវិមានទី1ព្រះមោគលានសួរថា
ចុះនាងមានពួកនារីចោមរួមហែហោមដើរក្រឡឹងជុំវិញក្នុងចិត្តតលតាវ័នជាទីត្រេកអរដោយព្រះឥន្ទ្រជាធំជាងទេវតាយ៉ាងទឹះទាំងពួងឲ្យភ្លឺដោយជាផ្កាយព្រឹកតើនាងមានសម្បល់បែបនោះដោយហេតុអ្វីផលសម្រេចដល់នាងក្នុងទីនោះនេះឯងភោគៈទាំងឡាយណានេះមួយដែលជាទីគាប់ចិត្តភោគៈទាំងនោះក៏កើតឡើងដល់នាងផងតើដោយហេតុអ្វីម្នាងទេវធីតាមានអានុភាពច្រើនអាត្មាសូមសួរនាងនាងកាលដែលកើតជាមនុស្សបានធ្វើបុណ្យអ្វីនាងមានអានុភាពរុងរឿងយ៉ាងនេះទាំងសម្បល់របស់នាងក៏ភ្លឺច្បាស់សពទឹះតើដោយហេតុអ្វីខានទេវធីតានោះដែលប្រមោគលានសួរហើយមានចិត្តរីករាយលុះប្រមោគលានសួរប្រស្នាហើយក៏ដោះស្រាយនៅផលនៃកម្មនេះថាខ្ញុំកាលដែលកើតជាមនុស្សក្នុងពួកមនុស្សជាទាសីអ្នកបំរើដតេយក្នុងត្រកូលឧបាសិកានៃព្រះគោតមមានបញ្ញាចក្ខុមានយសឯសក្តីព្យាយាមក្នុងសាសនានៃព្រះពុទ្ធប្រកបដោយតាទីគុណនោះតែមានដល់ខ្ញុំទពលលេខ34សតន្តបិដកេខតកនិកាយសៈវិមានវត្ថុកាមាំងភិជតុយ៉ាងកាយោនេវតថេថាសន្ធនាងសិក្ខាបទានាងបញ្ចាននាងមគ្គោសវត្ថិកោផ្សេវោអកន្តកោអកិហណោឧជុសាភិបវេតិតោនិកមេសៈផលាំងបសយថិទាំងបាបនតថិកាអាមន្តនិកាអរញ្ញមហិសកាសៈវេសវត្ថិណោសថ្ថិតរិយៈសហសានិបតិពូថាំងករន្តិមេអាលន្តោកមោភិមោសាធុវាតិបសាំងសយោបោខារោចៈសុផះសោចៈវីណាមោខាលេខយោងមួយចៈនារិយោនុនទាជេវៈសុនុនទាចៈសោណតន្ទាសុចំភិកាលេខយោងពីអាលម្ពុសាមិសកេសៃពន្ធរីកាតេទីរុណៃអេនិបាសាសុបាសាចៈសុភតិមុទុកាវតិលយង3អេតាអញ្ញាចសិយាសេអច្ឆរានាងបពោតិកាតាមមង្កាលេនុបាកន្តវាអភិភិសន្តិទេវតាហន្តៈណច្ចាមគ្គាយាមហន្តៈតាំងរមគ្គាមសេយតិទាំងកតបញ្ញានាងកតបញ្ញាអ្នកមេវិទាំងអាសោកាំងនុនតនាងរាមាំងតិតៈសានាងមហាវនាងលយងមួយមគ្គជុចមួយវិលាខានលយងពីរមគ្គជុចមួយសុចំមហិតាខានលយងបីមគ្គជុចមួយមុទុការីចាក់ខានទំព័រ34សតន្តបិដកខតកនិកាយវិមានវត្ថុចតុថភិទោះបីកាយនេះចង់បែកធ្លាយទៅក៏ដោយក៏ការបញ្ឈប់នៅសិក្ដីព្យាយាមក្នុងកម្មដ្ឋាននោះមិនមានឡើយផ្លូវនៃសិក្ខាបទទាំង5ជារបស់មានសួស្ដីជាទីខ្សែមមិនមានបន្លាមិនសំញាំជាផ្លូវត្រង់ដែលសពបរោះប្រាប់ហើយខ្ញុំជាស្ត្រីដល់នៅផលនេះដោយសិក្ដីព្យាយាមណាលោកចូលឃើញនៅផលនៃសិក្ដីព្យាយាមនោះចុះខ្ញុំជាមហេសីជាទីស្រឡាញ់នៃសកៈទេវរាជអ្នកញ៉ាំងអំណាចឲ្យប្រព្រឹត្តទៅក្នុងទេវលោកទាំងពីរព
ពួកដូតន្ត្រី 60,000 តែធ្វើនៅការសម្រាប់នៃចិត្តខ្ញុំពួកទេវបុត្រឈ្មោះអាឡំពៈ1កិមៈ1ភីមៈ1សាទវាទី1បសង្គសយៈ1បោខរៈ1សុភស្ស1ទាំងពួកនារីឈ្មោះវីណា1មោខា1នន្ទា1សនន្ទា1សោណតនី1សុចំភិកា1អលំពុសា1មិសកេសី1ពន្ធរីកាតិ1ទីរុណី1អេនិបាសា1សុបាសា1សុផាទី1មុទុកាវទី1ទាំងពួកនារីដតីជាអ្នកដាស់តឿននេះប្រសើរជាងពួកស្ត្រីអប្សរពួកទេវធីតាទាំងនោះតែចូលមកជិតខ្ញុំតាមកាលហើយពលពាកជាទីត្រេកអរថាមកយើងទាំងឡាយនាំគ្នារំច្រៀងមកយើងទាំងឡាយញ៉ាំងទេវធីតានោះឲ្យរីករាយនេះមិនមែនរបស់ពួកអ្នកបានធ្វើបុណ្យទេនេះរបស់ពួកអ្នកបានធ្វើបុណ្យឧទានធំជាទីមិនសោយសោកជាទីត្រេកអររមែងមានដល់ពួកទេវតានៅក្នុងជាន់ត្រៃត្រឹងតពលេខ35វិមានអ្នកវត្ថុស្មិញទុតិយាសៈចិត្តលតាវគ្គសៈទុតិយ៉ាងលក្ខោមាវិមានទាំងសុខังអកតបញ្ញាទាំងអិធនាថេបរដ្ឋចៈសុខញ្ចៈកតបញ្ញានិអិធៈជេវៈបរដ្ឋាចៈតេសាងសហព្យកាមាណាំងកតបៀងកុសលាំងពហុងកតបញ្ញាហេមោទន្តេសកេភោគៈសមាំងគិណោតេខានទិស័យវិមានាំងបថមាំងខានខ្សែរឿងទី19ទុតិយ៉ាងលក្ខមាវិមានាំងអភិកន្តេនវន្តេអ្នកយាត្វងតតសិទេវតេអោភិសន្តីតិសាសពីអោសទ្ធិវិយតារកាកេអ្នកតេតាតិសោវណ្ណោបេវណ្ណោចតេសពតិសោបភិសតីតេខានសាទេវតាអតមនាមោគលានេអ្នកបច្ចិតាបញ្ហាពុទ្ធាវិយាកាសេយសកម្មសិទាំងផលាំងកេវត្តដាត់ទ្វារានិក្ខមៈអហុមយហង្និវេសនំតថាសង្សារមេនានំសាវកានំមហេសិនំអោតនំកុមាសង្ឃឌីកាំងលោណសោវិរៈកញ្ចហង្ឃដែលយងមួយលោណសោចរៈកន្តិអដ្ឋកថាយ៉ាងទិសតិខានអតិយសង្ឃឧចុភូតេសោវុបបសនេនៈចេតសាតពលេខ35វិមានវត្ថុចតលតាវៈទី2លក្ខមាវិមានទី2សេចក្តីសុខនៃពួកជនដែលមិនបានធ្វើបុណ្យមិនមានក្នុងលោកនេះផងក្នុងលោកខាងមុខផងសេចក្តីសុខនៃពួកជនដែលបានធ្វើបុណ្យរមែងមានក្នុងលោកនេះផងក្នុងលោកខាងមុខផងពួកបុគ្គលដែលប្រាថ្នាឲ្យបានកើតជាមួយនឹងពួកទេវតានោះក៏បីធ្វើកុសលឲ្យច្រើនចុះព្រោះថាបុគ្គលបានធ្វើបុណ្យជាអ្នកបានបរិបូរដោយភោគៈតែងរីករាយក្នុងស្ថានសួគ៌ខានចប់ទិស័យវិមានទី1ខានសូមអនុមោទនីខ្សែរឿងទី19លក្ខមាវិមានទី2ប្រមោគលានសួរថាមនាលទេវធីតានាងមានសម្បុរល្អថិតនៅហើយយ៉ាងទឹកទាំងពួងឲ្យភ្លឺដោយផ្កាយព្រឹកព្រោះហេតុអ្វីបានជានាងមានសម្បល់បែបនោះបែ
នាងបានជានាងមានសម្បល់ភ្លឺច្បាស់សពទឹះខានទេវតានោះដែលប្រមោគលៀនសួរហើយមានចិត្តរីករាយលុះប្រមោគលៀនសួរប្រស្នាហើយក៏ដោះស្រាយនៅផលនៃកម្មនេះថាលំនៅរបស់ខ្ញុំតាំងនៅចិត្តជាទីចេញអំពីកេវតៈទ្វាខ្ញុំមានចិត្តជ្រះថ្លាក្នុងលោកអ្នកមានចិត្តត្រង់ទាំងឡាយបានប្រគេតបាយនំកម៉ាស់និងបន្លែជ្រក់ទឹកដែលផ្សំដោយសម្ភារៈច្រើនដល់ពួកសាវកអ្នកស្វែងរកគុណធម៌ដែលត្រាច់ទៅក្នុងលំនៅរបស់នាងខ្ញុំទពលលេខ36សតន្តបដកេខតកនិកាយាសៈវិមានវត្ថុចតុតតសង្ឃបញ្ចតសង្ឃយាចបខាសៈអធម្មៃបាដេហារិយៈបខាញ្ចអថង្កសុសមាកតាំងឧបោសដ្ឋាងឧបវសង្ឃសតិសៃលេសុសង្ឃវតាសញ្ញមាសង្ឃវិភាគាចវិមានញអាវសាមហង្ឃបាណាតិបាតាវិរតាមុសាវាទាចសញ្ញតាថៃយចអតិចារាចមជ្ជបាណាចអរកាបញ្ចសិកហាបតិរតាអរិយសច្ចាណៈកោវិទាឧបាសិកាចខមតោគោតមសយសសេណោទេនមេតាទិសាវណ្ណោបេវណ្ណោចមេសបតិសាបភិសតិតេខានមមចភន្តេវចនេណៈភគវតោបាទេសិរិសាវន្តិយេសិលក្ខមានិមភន្តេឧបាសិកាភគវតោបាទេសិរិសាវន្តតិតេខានអនច្ឆរិយ៉ាងខោបនេតាំងភន្តេយ៉ាងមៀងភគវៈអញ្ញតរស្មិញសមញ្ញផលេព្យាករិយៈខានតាំងភគវៈសកតិគាមិផលេព្យាកាសិតិខានសុលក្ខមាវិមានញទុតិយ៉ាងខានទពលលេខ36សតន្តបិដកខតកនិកាយវិមានវត្ថុខ្ញុំបានរសាឧបោសថប្រកបដោយអង្គ8អស់ថ្ងៃទី14ទី15និងទី8នៃបកអស់បដិហារិយបកផងខ្ញុំជាអ្នកសង្រួមក្នុងសិលទាំងឡាយសពកាលមានសេចក្តីសង្រួមមានការចែកនៅទាននៅគ្រប់គ្រងវិមានជាអ្នកវាចាបាណាតិបាតសង្រួមចាកមុសាវាទវាចាកការលួចចាកការប្រព្រឹត្តកន្លងចិត្តស្វាមីជាអ្នកឆ្ងាយចាកការផឹកទឹកស្រវឹងត្រេកអរក្នុងសិក្ខាបទទាំង5ឆ្លៀសវ័យក្នុងអរិយសច្ចៈជាឧបាសិការបស់ព្រះគោតមដែលមានបញ្ញាចក្ខុមានយុសព្រោះហេតុនោះបានជាខ្ញុំមានសម្បុរបែបនោះពេបានជាខ្ញុំមានសម្បល់ភ្លឺច្បាស់សពទឹះខានបបិទ្ធប្រធេរៈដ៏ចម្រើនសូមលោកម្ចាស់ថ្វាយបង្គំព្រះបាទទានៃព្រះមានព្រះភិយដោយសិស័កតាមពាក្យរបស់ខ្ញុំថាបបិទ្ធព្រះអង្គដ៏ចម្រើនឧបាសិកាឈ្មោះលក្ខមាសូមថ្វាយបង្គំព្រះបាទទានៃព្រះមានព្រះភិយដោយសិស័កខានបបិទ្ធលោកដ៏ចម្រើនហេតុនោះជាការអស្ចារ្យល្មមទេត្រង់ពាក្យថាព្រះមានព្រះភិយទ្រង់ព្យាក៏ខ្ញុំក្នុងសមញ្ញផលណាមួយខានព្រះមានព្រះភិយទ្រង់ព្យាក៏នៅនាងលក្ខមានោះក្នុងសកតិគាមិផលខានចប់លក្ខមាវិមានទី2ខានសូមអនុមោទនាទពលេខ37វិមានវត្ថុស្មេងទុតិយសៈចតលតាវកសៈតតយ៉ាងអាចាមតិយិកាវិមានញ
ខ្សែរឿងទី20តតិយ៉ាងអាចារ្យមគ្គទាយិកាវិមាននាងបណ្ឌាយតេចរន្តសៈតនហេភូតសៈតដ្ឋថោតលិតទីកបណានិរីបារាគីរងអវសិតាយេតេអតិសេអាចាមង្គបសន្ណាសកេហេបាណិហេហេសាហេត្វាមាននុសាងទេហាំងកាំងនុសាតិសតាំងកតាតេខានបណ្ឌាយៈមេចរន្តសៈតនហេភូតសៈតដ្ឋតោតលតិកបណានិរីបរិគីរងអវសិតាយេមេអតិសេអាចាមង្គបសន្ណាសកេហេបាណិហេសាហេត្វាមាននុសង្ទេហាំងវបមតាអិតោចតានមេនរតិណោនិមៈសន្តិទេវមហតិកាតថាសាសុខេតានិរីមោតិតាចាមតិយិកាខន្ធអហោទានាងវរាគយាកសបេសុបតតថេតាំងបរាភតេនៈទីនេនៈអិច្ឆិថវតតខេណាយេមហេសតាំងការយៈចកវតេសរិជីដោនិរីសពាំងកកលយានដៃភតោចាណោមគ្គសិកាអេតាសាបចាមគ្គទៀនសៈកលាំងនិខតេសោលសង្ឃនិយោមួយមគ្គចុច1និខតេខានតពលេខ37វិមានវត្ថុចតលតាវៈទី2អាចារ្យមតេយិកាវិមានទី3ខ្សែរឿងទី20អាចារ្យមតេយិកាវិមានទី3ព្រះអន្ធសួរព្រះកាសបថាកាលដែលលោកម្ចាស់ត្រាច់ទៅបណ្ឌបាទឈរនៅស្ងៀមមាននារីម្នាក់កំសត់កំព្រាអាស្រ័យនៅផ្ទះនៃបកុលដតេយជ្រះថ្លាបានប្រគេនបាយក្តាំងដល់លោកម្ចាស់ដោយតៃរបស់ខ្លួននាងនោះលះបង់រាងកាយជារបស់មនុស្សហើយទៅកាន់ទិសណាណោខណ្ឌប្រធេរៈតបថាពាក្យនេះគួរសិតតែដាក់ក្នុងវងក្រចកឲ្យតែរវាងអ្នកឆ្លើយនិងអ្នកសួរកាលដែលអាត្មាត្រាច់ទៅបណ្ឌបាទឈោស្ងៀមមាននារីកំសត់អាស្រ័យនៅផ្ទះនៃបុគ្គលដតីជ្រះថ្លាបានប្រគេនបាយក្តាំងដល់អាត្មាដោយតៃរបស់ខ្លួននាងនោះលះបង់រាងកាយជារបស់មនុស្សរួចផុតស្រឡះឈៀតអំពីមនុស្សលោកនេះទៅហើយពួកទេវតាដែលមានរិទ្ធច្រើនមាននៅក្នុងជន់នៅមានរតីណានារីដែលជាអ្នកប្រគេនបាយក្តាំងក៏ដល់នៅសេចក្តីសុខរីករាយក្នុងពួកទេវតាជន់នៅមានរតីនោះខានអោណោទានរបស់ស្រីកំព្រាដែលបានតាំងទុកល្អក្នុងប្រធេរៈប្រដៀងកសបអោណោតខេណាសម្រេចហើយដោយទានដែលនាំមកអំពីផ្ទះនៃបកុលលតីនារីណាមានអវយវៈល្អទាំងអស់ជាទីរមើលមើលមិនបានថោកថយនៃផស្សដាក៏បីធ្វើនៅសភាពនៃខ្លួនជាមហេសីនៃស្ដេចចក្រពត្តិក៏មិនដល់មួយចំណិតនៃចំណែក16ដងនៃការឲ្យនៅបាយក្តាំងនោះឡើយតពលេខ38សតន្តបិដកេខតកនិកាយសៈវិមានវត្ថុសតាំងនិខាសតាំងអាសាសតាំងអសតរិរថាសតាំងកញ្ញាសហសានិអមតមនិកុណ្ឌលីអេតាសាចាមតិនសៈកលាំងនិខន្តិសោលសង្ឃ
សតាំងហេបវតានាគាអ៊ីសាទានតាអ៊ុរុលហៈវាសវណ្ណកច្ឆាមេតាំងគាហេមកបបនិវាសសាអេតាសាចាមទានៈសកលាំងនាខន្តិសោលសង្ឃចតនាំងមហាទីបាណាំងអ៊ីសរាំងយោធៈការយេអេតាសាចាមទានៈសកលាំងនាខន្តិសោលសន្តិខន្ធយោមួយអាចារមតិយិកាវិមានណាំងតតយ៉ាងខានខ្សែរឿងទី21ចតតថាំងចន្ទាល័យវិមានណាំងចន្ទាល័យវន្តបាទានិគោតមសយសសេណោតមេវអនុកម្បាយៈអថាសិសិសតមោអភពសាទេហិមណាំងអរហន្តមហិតាទីណេលយង2ខបបមញ្ជលិកាវន្តៈនយោ3បរតាំងតវៈជីវិតន្តិខាននយោ1មគ្គចុច1តិសតោណថេខាននយោ2អោចុច1តាតិនិខានអដ្ឋកថាយ៉ាងតាតិសេតិតិសតេខាននយោ3អោចុច1មគ្គចុច1ខបបញ្ជលិកាខានមានបាលីប៉ុណ្ណេះតពលេខ38សតន្តបិដកខតកនិកាយវិមានវត្ថុចតតភិមាសឆ្ដោ100សេះ100រតទឹមអសដោ100កញ្ញា100000មានកណ្ដុលជាវិការៈនៃកែវមណីប្រដាប់ហើយក៏មិនដល់មួយចំណិតនៃចំណែក16ដងនៃការឲ្យនៅបាយក្ដាំងនោះឡើយដំរីទាំងឡាយដល់ប្រសើរ100នៅក្នុងព្រៃហៃមពៀនមានភ្លុកកងដូចជាចន្ទូលនង្គ័លមានកម្លាំងខ្លាំងមានខ្សែដង្គុនមាសជាពូជមាតង្គៈមានគ្រឿងប្រដាប់វិចិត្រហើយដោយមាសក៏មកដល់មួយចំណែកនៃ16ដងនៃការឲ្យនៅបាយក្ដាំងនោះឡើយបុគ្គលណាក៏បីធ្វើទៅភៀបនៃខ្លួនជាធំក្នុងទ្វីបទាំង4ក្នុងលោកនេះក៏នៅមិនទាន់ដល់មួយចំណិតនៃចំណែក16ដងនៃការឲ្យនៅបាយក្ដាំងនោះឡើយខានចប់អាចារ្យមតិយិកាវិមានទី13ខានសូមអនុមោទនីខ្សែរឿងទី21ចន្ទលីវិមានទី4ប្រមោគលៀនប្រាប់ថាណែនាងចន្ទកាលីនាងចូលថ្វាយបង្គំព្រះបាទទីនៃព្រះគោតមដ៏មានយសព្រះពុទ្ធព្រះអង្គជាឥសីទី7ទ្រង់ប្រថាប់នៅដើម្បីអនុគ្រោះនាងចូលនាងញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងព្រះពុទ្ធជាព្រះអរហន្តប្រកបដោយតាទីគុណនាងចូលផ្គងអញ្ជលីឲ្យរហ័សថ្វាយបង្គំចុះព្រោះថាជីវិតរបស់នាងតិចណាស់ខានទពលេខ19ក្នុងបិដកខ្សែទី55វិមានវត្ថុស្មិញទុតិយសៈចតលតាវគ្គសៈចតតថាងចន្ទាល័យវិមានណាំងចោតិតាភាវិតតេនៈសរីរន្តិមធិរេណាចន្ទាល័យវន្តិបាទានិគោតមសៈយសសេណោតមេណាំងអវធិគាវិចន្ទាលឹងបញ្ចលឹងថេតាំងនមសៈមាណាំងសម្ពុទ្ធាំងអន្តការេបពាំងការាំងខៃណាសវាំងវិកតរិជាំងអនេញជាំងលេខ1ទេវទ្ធិបតាឧបសង្កមិត្វាវន្តិមតៃវីរៈ
មហាភនុភាវៈខានសវណ្ណវណ្ណាចលិតាមហាយាសាវិមាអ្នកមោរយហៈអនេកចតាបរិវារិតាអច្ឆរាសង្កណីអ្នកកាត្វាំងសុភេទេវៈទេវន្តសេមមៀងអ៊ីតេពិថាអ៊ីតេដាក់ក្នុងវងក្រចកលេខយោង2ខានអាហាងភតិន្តេចន្ទាល័យតយាលេខយោង3វិរេណៈលេខយោង4បេសិតាវន្តឹងអរហតោបាទេគូតមសៈយសសេណោសាហាងវន្តិតាលេខយោង5តបាណានិចុតាចន្ទាល័យាវិមានញ្ញសព្វសោភតាំងឧបបញ្ញមហិចន្ទនេអច្ឆរានញ្ញសហសាននិបរខិតវាមៀងតតន្តិលយងមួយអោចុច1វិកតរជាងអនេជាងអេកាំងអរញ្ញមហិរហោនិសំញ្ញខានមគ្គចុច1វិកតរជាងនេជាងអេកាំងអរញ្ញមហិរហោនិសំញ្ញខានលយង2មគ្គចុច1មគ្គខណ្ឌលេខយោង3អោចុច1តយោខណ្ឌលេខយោង4មគ្គចុច1ថេរេណៈខណ្ឌលេខយោង5អោចុច1វន្តិត្វាខណ្ឌនៅបន្ទាត់អត្ថកថាខាងក្រោមមានបាលីតបទៅនឹងលេខយោងទាំង5ប៉ុណ្ណេះទំព័រលេខ39វិមានវត្ថុចតលតាវគ្គទី2ចន្ទល័យវិមានទី4នាងចន្ទាល័យដែលព្រះមោគ្គល្លានមានខ្លួនអប់រំហើយត្រត្រង់នៅសរីរៈជាទីបំផុតបានដាស់តឿនហើយក៏ថ្វាយបង្គំព្រះបាទាព្រះគោតំដ៏មានយសក៏ស្រាប់តែមេគោបោះនាងចន្ទាល័យដែលកំពុងគងអង្ជលីថ្វាយបង្គំព្រះសម្ពុទ្ធអ្នកធ្វើនៅពន្លឺក្នុងទីងងឹតនោះនាងចន្ទាល័យបានដល់នៅរិទ្ធនៃទេវតាចូលមកគាល់ពាក្យបញ្ចូលថ្មីនៅព្រះមហាមោគលានបិតជាប្រខ័យណាស្របប្រះចាក់ធូលីមិនមានតណ្ហាវងក្រចកបើកបាត់ហើយនិយាយថាបបិទ្ធលោកមានព្យាយាមមានអានុភាពច្រើនយើងខ្ញុំសូមថ្វាយបង្គំលោកខណ្ឌវងក្រចកបើកបាត់ប្រទេរៈសួរថាមនីលទេវធីតាមានគុណល្អនាងជាអ្វីមានសម្បល់ដូចជាមាសមានរស្មីដ៏ភ្លឺមានយុះធំចុះមកអំពីវិមានប្រកបដោយវិចិត្រដ៏ច្រើនមានពួកស្រីអប្សរចោមរោមមកថ្វាយបង្គំអាត្មាដូច្នេះខាន់នាងចន្ទាល័យទេវធីតាតបថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំឈ្មោះចន្ទាល័យដែលលោកម្ចាស់មានសេចក្តីព្យាយាមបញ្ជូនទៅឲ្យថ្វាយបង្គំព្រះបាទានៃព្រះគោតមជាព្រះរហន្តដ៏មានយសលោកខ្ញុំថ្វាយបង្គំព្រះបាទាហើយក៏ឆ្លត់អំពីកំណើតនៃនាងចន្ទាល័យមកកាន់វិមានដ៏ប្រសើរដែលប្រការទាំងពួងកើតឡើងក្នុងនន្ទនៈឧទ្យានមានស្រីអប្សរ1000ចោមរោមទពលេខ40កុតសតន្តបតកេខតកានិកាយាសវិមានវត្ថុចតថោភិគូតាសាហាងបវរាសេដ្ឋាវណ្ណេអ្នកយៈសសានយុនីបហូតកតកល្យាណាសម្បជាទាបតិសតាមុនឹងការណិកាំងលោកេភន្តេវន្តិតុមាកតាតេខន្ធវិទាំងវត្ថវាអ្នកចន្ទាល័យកតញ្ញុកតវេទិនីវន្តិត្វាអរហតោបាទេតថេវន្តរធិយតិតេខន្ធច
ន្ទាលេខវិមានញ្ញចតថាំងខានខ្សែរឿងទី22បញ្ចមាំងភាតិតថេកាវិមានញ្ញនេះលាបៃតាចកាឡាចៈមញ្ចថាអថលោហិតាអោចាវចាញ្ញវណ្ណាញ្ញកិញ្ចខបរិវារិតាមានទីរៈវាញ្ញពុផាញ្ញមានលៀងធិរិសិមុទ្ធនិនេះមេអញ្ញេសោលេខ1កាយេសោរុក្ខាសន្តិសុមេធិសេកេអ្នកកាយយ៉ាងឧបបណ្ណាតាវតេងសង្ឃយសាសេណៃលេខ2ទេវតេបុជិតាចក្ខកិសកម្មៈសេទាំងផលាំងអិតេខានពាក្យថាអិតេដាក់ក្នុងវងក្រចកភតតេកាតេមាំងអញ្ញងសោកម្ពិលាយ៉ាងលេខ3ឧបាសិកាសធាសីលេអ្នកសម្បណ្ណាសង្ឃវិភាកតតាសតិលេខ1ឲ្យចុច1អ្នកមេខណ្ឌមគ្គចុច1អ្នកយិមេខណ្ឌលេខ2មគ្គចុច1យសាសិនឹងខណ្ឌលេខ3មគ្គចុច1អញ្ញងសោកិមេឡាយ៉ាងខណ្ឌតពលេខ40កុតសតន្តបៃដកខតកនិកាយវិមានវត្ថុចតុទ្ធភាគបៃដកលេខ55បពុតលោកម្ចាស់ដ៏ចម្រើនទេវតាប្រសើរវិសេសជាងស្រីអប្សរទាំងនោះដោយសម្បុរដោយយុះនិងអាយុទេវតាមានកុសលដ៏ច្រើនបានធ្វើឲ្យដឹងខ្លួនមានស្មារតីមកដើម្បីថ្វាយបង្គំនៅព្រះមុនីព្រះអង្គប្រកបដោយសេចក្តីករុណាក្នុងលោកខណ្ឌលោកនាងចន្ទឌីលីជាស្ត្រីមានកតញ្ញូកតវេទីនេះពោលពាក្យនេះដូច្នេះហើយក៏ថ្វាយបង្គំព្រះបាទទានៃព្រះអរហន្តហើយក៏បាត់អំពីទីនោះទៅខណ្ឌចប់ចន្ទឌីលីវិមានទី4ខណ្ឌសូមអនុមោទនាខ្សែរឿងទី22ភាតិតថេកាវិមានទី5ព្រះមានព្រះភិក្ខុត្រាស់សួរថានាងមានសម្បុរខៀវផងលឿងផងខ្មៅផងហង្សស្បាតផងក្រហមផងចោមរោមដោយលំអងនៃផ្កាមានពណ៌ផ្សេងផ្សេងត្រលត្រងនៅកំរងផ្កាមន្ទាបោះនៅលើក្បាលមនាលនាងមានប្រាជ្ញាល្អដើមឈើនេះក្នុងពួកទេវតាដតីគ្មានទេមនាលនាងមានយុះនាងកើតក្នុងពួកទេវតានៅក្នុងស្ថានត្រៃត្រឹងដោយបុណ្យអ្វីមនាលទេវធីតាតថាគតសួរហើយនាងចូលប្រាប់មកផលនៃកម្មនេះដោយបណ្ឌិតខាន់ទេវតាតបថាជនទាំងឡាយស្គាល់ខ្ញុំថាភត្តិតថេកាខ្ញុំជាឧបាសិកានៅក្នុងកម្ពិលានគរបរិបូរដោយសទ្ធានិងសិលត្រេកអរក្នុងការចែករលែកនៅទានសពកាល